ទាំងអស់គ្នាដែលនិយមតាមដានស្ដាប់ទេសនាបាទវីដេអូនៅឆាណែលខ្មែរ បាទហើយលោកគេត្រូវបានសូមបាទត្រូវបានគេតកបាញ់សម្លាប់ចំនួន3គ្រាប់នៅស្តាម៉ាតបាទរបស់ស្ថានីយ៍ចាក់សាំងកាលតិចបាទស្តុកបូគូបាទលោកអ្នកបានលោកអ្នកខ្លះក៏បានស្ដាប់រួចមកហើយតើតើជីវៈប្រវត្តិរបស់គាត់ក៏ប៉ុន្តែថ្ងៃនេះគឺខ្ញុំគ្រាន់តែធ្វើវីដេអូឡើងបាទឡើងវិញដើម្បីចង់ចែករំលែកអ្នកទាំងអស់គ្នាជាពិសេសគឺមិត្តភក្តិទាំងអស់ដែលនិយមចូលចិត្ត បាទហើយនឹងគោរពស្រឡាញ់គាត់បាទមិនមានគោលបំណងបាទធ្វើបាទបដិវត្តឬក៏ធ្វើការអ្វីនោះទេបាទហើយសូមជម្រាបថាគឺប្រវត្តិរបស់គាត់គឺខ្ញុំដកស្រង់ចេញពីបាទវេបសាយមួយដែលមានឈ្មោះថាបាទវិគិរីឌីបាទវិគិរីពីឌីបាទគឺជាវេបសាយមួយដែលរសេរពីប្រវត្តិរបស់គាត់ បាទដូច្នេះខ្ញុំធ្វើការអានជូនឲ្យជុំលោកអ្នកតែម្ដងបាទហើយក៏សូមខន្តីអភ័យទោសផងដែរតែបើសិនជាមានការខុសឆ្គងសូមមេត្តាអធិស្ឋានឲ្យខ្ញុំបានផងដែរបាទតកតងនឹងប្រវត្តិរបស់គាត់គឺថាប្រវត្តិលោកបណ្ឌិតកែមលៃគឺលោកជាបណ្ឌិតបាទកែមលៃនាមនិងគោតនាមកែមបាទកែមលៃអានថាកែមលៃ បាទទីកន្លែងកំណើតគឺនៅក្នុងគ្រួសារក្រីក្រមួយនៅភូមិអង្គតាកុកឃុំលីបោស្រុកត្រាំងកក់ខេត្តតាកែវបាទសៃឋានបច្ចុប្បន្នគឺរាជធានីភ្នំពេញឪពុករបស់លោកដែលជាសាស្ត្រាចារ្យបានស្លាប់នៅចំនួនប៉ុលពតធ្វើឲ្យលោកបាទនិងបងប្អូនប្រុសស្រីពីរនាក់ទៀតក្លាយជាកូនកំព្រារស់នៅជាមួយម្ដាយវិមាយចាប់តាំងពីឆ្នាំ1974មក តើតើនឹងការសិក្សារបស់គាត់វិញគឺបាទទោះបីជាម្ដាយមានមុខរបរត្រឹមជាអ្នកលក់នំបញ្ចប់ក៏ដោយក៏លោកកែមលៃបានខិតខំព្យាយាមតស៊ូបាទឲ្យរៀនសូត្របាទចុះបាទខិតខំព្យាយាមតស៊ូរៀនសូត្ររហូតដល់ទទួលបានសញ្ញាបត្រជាន់ខ្ពស់នៅឯបរទេសខណៈដែលបងស្រីរបស់លោកបានធ្វើជាគ្រូពេទ្យហើយប្អូនប្រុសបានធ្វើការនៅក្រុមហ៊ុនឯកជនបាទ លោកកែមលីបានចាក់ចេញពីខេត្តតាកែវមកសុំស្នាក់អាស្រ័យនៅវត្តបុទុមក្នុងរាជធានីភ្នំពេញដើម្បីបន្តការសិក្សានៅមហាវិទ្យាល័យលោកបានស្នាក់នៅវត្តរហូតដល់រៀនចប់មហាវិទ្យាល័យហើយបានចូលធ្វើការនៅក្រសួងសុខាភិបាលកាន់ខាងផ្នែកជំងឺឆ្លងលោកកែមលីទទួលបានសញ្ញាបត្រនៅសាកលវិទ្យាល័យបាទចុលាលង្កប្រទេសថៃផ្នែកជំនាញសិក្សាស្រាវជ្រាវឬផ្នែកសុខភាពសាធារណៈ ទទួលបានសញ្ញាបត្រពីសាកលវិទ្យាល័យម៉ាឡាយ៉ាប្រទេសម៉ាឡេស៊ីឬផ្នែកវិទ្យាសាស្ត្រសង្គមតកតទៅនឹងការងារលោកកែមលីបានជួបធ្វើការងាររដ្ឋនៅក្នុងអំឡុងឆ្នាំ 2000 ហើយបានទៅធ្វើការនៅកាកបាទក្រហមកម្ពុជាបន្ទាប់មកលោកបានចេញទៅធ្វើការនៅអង្គការក្រៅរដ្ឋាភិបាលនិងទៅធ្វើជាអ្នកប្រឹក្សាឲ្យអង្គការ UNDP អស់រយៈពេល 4 ឆ្នាំក្រោយពីបញ្ចប់ការងារនៅ UNDP លោកបានទៅធ្វើការឲ្យក្រុមហ៊ុនមួយនៅថៃដែលក្រុមហ៊ុននោះធ្វើការងារមួយជួយសង្គមច្រើនជាពិសេសគឺជួយដល់ជនក្រីក្រនៅថៃនៅកម្ពុជានៅចិននិងនៅឥណ្ឌាហើយបន្ទាប់ពីនោះលោកបានទៅធ្វើការជាទីប្រឹក្សាក្រសួងសុខាភិបាលខាងមូលនិធិបាទសកលក្រោយមកទៅកាន់ខាងបណ្ដាញបាទអង្គការក្រៅរដ្ឋាភិបាលឈ្មោះថា AHCC បានមួយរយៈតើតើនឹងការស្រាវជ្រាវនិងវិភាគនយោបាយ ដំបូងឡើយលោកកែមលីបានធ្វើការសិក្សាស្រាវជ្រាវបាទវិភាគច្រើនខាងផ្នែកសង្គមបន្ទាប់មកខាងផ្នែកដីធ្លីសិទ្ធិបាទលំនៅឋានសិទ្ធិមនុស្សធនធានរ៉ែហើយនៅពេលថ្មីថ្មីនេះលោកបានធ្វើការសិក្សាស្រាវជ្រាវភាគច្រើននៅលើរឿងនយោបាយសេដ្ឋកិច្ចសង្គមកិច្ចនិងវប្បធម៌លក្ខណៈដែលគេឈ្មោះរបស់លោកកំពុងតែល្បីសុសសាយនៅតាមប្រព័ន្ធផ្សព្វផ្សាយអង់គ្លេស មួយចំនួនលោកកែមលីត្រូវបានប្រព័ន្ធផ្សព្វផ្សាយមួយចំនួនហៅលោកថាជាអ្នកវិភាគឯករាជ្យដោយសារតែលោកមានសេចក្តីក្លាហានលាតត្រដាងពីបញ្ហាដែលកំពុងតែញ៉ាំញីសង្គមខ្មែរនិងបានដល់នូវដំណោះស្រាយសមហេតុសមផលដែលជាផ្លូវ
ជួយរុញច្រានឲ្យសង្គមខ្មែរមានការរីកចម្រើនជឿនលឿនឆាប់រហ័សកិច្ចផុតពីហានិភ័យលក្ខណៈពិសេសរបស់លោកលោកកែមឡៃត្រូវបានគេឲ្យតម្លៃខ្ពស់ចំពោះភាពក្លាហានរបស់លោកពលរដ្ឋខ្មែរនិងអ្នកស្រាវនិងអ្នកសារព័ត៌មានតែតែចាត់ទុកលោកកែមឡៃជាអ្នកនិយាយរិះគន់មិនសមចិត្តមាត់ចំពោះចំណុចអវិជ្ជមាន របស់រដ្ឋាភិបាលនិងគណៈបកប្រឆាំងក្រៅពីការរិះគន់លោកកែមឡៃតែងតែផ្ដល់ដំណោះស្រាយតាមបែបវិទ្យាសាស្ត្រនិងបែបតក្កវិទ្យាគេហៅថាលូជីខលលើសពីនេះបើទោះបីជាលោកកែមឡៃធ្លាប់រងការគំរាមកំហែងដោយយុវជីវិតក៏ដោយតែប្រោះមានដំបងនិងសម្បល់ស្រអែករូបនេះមិនដែលផ្លាស់ប្ដូររូបមន្តផ្លាស់ប្ដូរបាទនិមិត្តសកានឹងការងាររបស់ខ្លួនឡើយ លោកកែមឡៃបានលះបង់យ៉ាងច្រើនដើម្បីបុព្វហេតុសិទ្ធិមនុស្សនិងសេរីភាពនៃការបញ្ចេញមតិលោកកែមឡៃសុខចិត្តលះបង់ជីវិតចោលប្រពន្ធនិងកូនជាទីស្រឡាញ់របស់លោកដើម្បីធ្វើការងារស្រាវជ្រាវជាប្រយោជន៍ដល់ប្រជាជនខ្មែរមុនទទួលមរណភាពលោកកែមឡៃបានបង្កើតយុទ្ធនាការ100រាត្រី ដើម្បីស្រាវជ្រាវពីបញ្ហារបស់ប្រជាពលរដ្ឋនិងចងក្រងជាឯកសារទុកឲ្យក្មេងជំនាន់ក្រោយក្រៅពីនេះលោកមានបំណងចងក្រងកោះខ្មែរបាទដើម្បីទុកជាភស្តុតាងករណីមានចំនួនដែនកោះរវាងកម្ពុជានិងប្រទេសជិតខាងលោកកែមឡៃត្រូវបានពលរដ្ឋឲ្យតម្លៃយ៉ាងខ្លាំងចំពោះសិល្បៈនិយាយរបស់លោកត្រូវបានអញ្ជើញជាវាគ្មិននៅតាមសិក្ខាសាលាវេទិកាយុវជននិងវាគ្មិននៅតាមបណ្ដាញសារព័ត៌មានយ៉ាងច្រើន ក្រៅពីសំឡេងដ៏មោះមុតស្រួចលោកមានលក្ខណៈពិសេសម្យ៉ាងទៀតគឺលោកពូកែពន្យល់ដើម្បីផ្ដល់ចំណេះដឹងដល់ប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានចំណុចនេះទើបពលរដ្ឋដែលធ្លាប់ស្ដាប់លោកបណ្ឌិតកែមឡៃទោះបីជាពលរដ្ឋមួយចំនួនមានចំណេះដឹងតិចតួចយ៉ាងណាក្ដីក៏បាទអាចទទួលបានគំនិតជាច្រើនតាមរយៈបំណិនប្រសពនៃការពន្យល់របស់លោកកែមឡៃ លោកកែមឡៃគឺជាមនុស្សសាមញ្ញបំផុតទោះបីជាលោកទទួលបានសញ្ញាបត្របណ្ឌិតនិងមានកេរ្តិ៍ឈ្មោះល្បីល្បាញក៏ដោយប៉ុន្តែបុរសវ័យចំណាស់ 41 ឆ្នាំរូបនេះមិនដែលមានទឹកពីឆ្មាងឆ្មៃនោះទេទឹកមុខញញឹមនិងភាពរួសរាយរាក់ទាក់បានចាក់ជ្រៅដល់បេះដូងរបស់យុវជនខ្មែរនៅពេលចូលរួមធ្វើជាវាគ្មិននៅតាមណា សិក្ខាសាលាឬវេទិកាយុវជនផ្សេងៗលោកកែមឡៃតែងតែបង្ហាញអាកប្បកិរិយាគោរពចំពោះមនុស្សទូទៅហេតុនេះហើយទើបមានយុវជនជាច្រើនតែងតែសុំលោកថតជារូបជាមួយនៅពេលសម្រាកពិសារហាត់ថ្ងៃសម្រន់និងនៅពេលបញ្ចប់កិច្ចពិភាក្សាចំណែកសំលៀកបំពាក់វិញលោកកែមឡៃត្រូវបានគេសង្កេតឃើញថាលោកតែងតែពាក់អាវសជាមួយនឹងខោខូវប៊យនិងពាក់ស្បែកជើងបាទ កីឡាសាមញ្ញយូយូម្ដងទើបគេឃើញលោកពាក់អាវធំដោយមានក្រវ៉ាត់កបណ្ឌិតកែមឡៃគឺជាមនុស្សនឹងណោះទោះបីជាលោកត្រូវគេប្រមាថឬប្រើសម្ដីមិនសមបារមមុខលើរូបលោកនៅក្នុងវេទិកាតុកមួយក្ដីវេទិកាយុវជនក្ដីតែគេហាក់មិនដែលឃើញលោកកែមឡៃខឹងសម្បាឬបាទច្រឡោតខឹងចំពោះដៃគូភាសានោះទេលោកកែប្រែអិរិយាបថញញឹមជានិច្ច គ្រប់ស្ថានភាពតាមរយៈការជជែករឿងវិភាសាគោលនយោបាយច្បាប់សិទ្ធិមនុស្សលោកកែមឡៃតែងតែមានយុទ្ធសាស្ត្រឬដំណោះស្រាយទាំងរយៈពេលខ្លីនិងរយៈពេលវែងលោកត្រូវបានគេចាត់ទុកថាជាមនុស្សដែលមានចក្ខុវិស័យវែងឆ្ងាយនិងមានផែនការច្បាស់លាស់ដើម្បីជួយប្រទេសជាតិរបស់ខ្លួនលោកកែមឡៃគឺជាមនុស្សមិនលោភលន់បុណ្យស័ក្តិទូរនីតិឬតំណែងទេ លោកកែមឡៃត្រូវបានគេផ្ដល់អ្វីៗគ្រប់បែបយ៉ាងដែលអាចឲ្យលោកនឹងគ្រួសាររស់បានយ៉ាងសុខស្រួលគ្រាន់តែលោកត្រូវបញ្ឈប់ការងារស្រាវជ្រាវរបស់លោកប៉ុណ្ណោះប៉ុន្តែលោកកែមឡៃមិនបានខ្វល់ខ្វាយនឹងលៀបសការៈទាំងនោះទេលោកកែមឡៃគឺជាមនុស្សស្មោះត្រង់បាទប្រសះរបស់លោកស្ទើរគ្រប់ម៉ាត់គឺតែងតែចង់ជួយប្រជាជននិងប្រទេសជាតិឲ្យមានការរីកចម្រើនមានសុភមង្គលនិងសុខសន្តិភាព លោកកែមឡៃគឺជាមនុស្សនិយមផងនិយាយផងនិងធ្វើផងកន្លងមកគេសង្កេតឃើញលោកកែមឡៃមានសកម្មភាពជាច្រើនដូចជាការចុះស្រាវជ្រាវបញ្ហាចំនួនដីធ្លីការចុះបាទដេកព្រៃដើម្បីការពារព្រៃឈើនិងការអប់រំពលរដ្ឋពីសិទ្ធិនិងលទ្ធិប្រជាធិបតេយ្យជាដើម
អ្នកដែលស្គាល់លោកបណ្ឌិតកែមលីតែងតែលើកដំកើងថាលោកជាមនុស្សដែលធ្វើការងារបាទសកម្មផុតជាមួយនឹងយុវជនលោកកែមលីគឺជាមនុស្សចូលចិត្តនិយាយត្រង់ៗទៅបាត់ពាក្យសច្ចៈធ្វើឲ្យមនុស្សមួយចំនួនមិនសប្បាយចិត្តប៉ុន្តែមានតែពាក្យប៉ុទេដែលជាវត្ថុពិសិដ្ឋបាទសម្រាប់ព្យាបាលជំងឺសង្គមខ្មែរការនិយាយការពិតបានធ្វើឲ្យលោកកែមលីខ្លាចជាជន់ ជាវិរៈជនរបស់យុវជនក្នុងពលរដ្ឋខ្មែរគ្រប់ស្រទាប់វណ្ណៈលើពេលនេះពលរដ្ឋខ្មែរបានសម្រាប់ទឹកភ្នែកបាទស្ទើរមួយនគរនៅពេលដែលលោកកែមលីត្រូវបានឃាតករបាញ់សម្លាប់កាលពីព្រឹកថ្ងៃទី10ខែកក្កដាឆ្នាំ2006នៅកណ្ដាលរាជធានីភ្នំពេញអំពីជីវិតគ្រួសារលោកកែមលីបានរៀបអំពីពីនាយឆ្នាំ2001ចំណាយភរិយារបស់លោកគឺជាអាជីវករលក់ខោអាវជជុះនៅផ្ទះល្វែងមួយនៅផ្សារបឹងកេងកង ក្នុងរាជធានីភ្នំពេញបច្ចុប្បន្នពីពាន់បួនមានកូនសុទ្ធតែប្រុសចំនួន4រូបកូនបងអាយុ12ឆ្នាំនិងកូនប្អូនអាយុ4ឆ្នាំសម្ដីមាសរបស់លោកបណ្ឌិតកែមលីសម្ដីមាសរបស់លោកបណ្ឌិតកែមលីដែលបានបន្សល់ទុកសម្រាប់កូនខ្មែរចំនួនក្រោយគិតពិចារណានិងផ្ដល់ជាគំរូបាទធ្វើអ្វីៗត្រូវតែតម្កល់ផលប្រយោជន៍ជាតិជាធំ 1. ធ្វើអ្នកវិភាគត្រូវហ៊ានលះបង់ជីវិតពីជួបទឹកភ្នែករបស់អ្នករួចបន្តដំណើរទៅមុខទៀត 3. នៅពេលភាពដល់ដល់ខ្ញុំមិនដែលគិតថាខ្ញុំមានជីវិតទាំងទេ 4. ខ្ញុំនឹងនិយាយអ្វីដែលអ្នកដទៃមិនហ៊ាននិយាយ 5. សុវត្ថិភាពខ្ពស់បំផុតដែលអាចការពារយើងបានជានិវត្តន៍ជានិរន្តរ៍គឺបេះដូងពលរដ្ឋ 6. ខ្លាចស្លាប់ដោយសារជួយការពាររដ្ឋពលរដ្ឋនិងបូរណភាពទឹកដីគឺមិនមែនជាជម្រើសល្អទេ អ្នកមានអំណាចមានលុយច្រើនពីការកេងប្រវ័ញ្ចធនធានសង្គមពីពលរដ្ឋខ្លួនឯងនោះអ្នកអាចមានសុវត្ថិភាពតែពេលនៅរស់ទេតែពេលស្លាប់នៅសំបីតែស្លាប់ទៅសំបីតែទីតម្កល់សាកសពក៏អាចគ្មានសុវត្ថិភាពដែរបើយើងនិយាយអ្វីគឺត្រូវនិយាយការពិត 9. មុននឹងខ្ញុំវិភាគគឺខ្ញុំបានគិតដល់ចំណុច3គឺត្រូវរត់ចោលស្រុក រត់ជាប់គុកនឹងត្រូវអស់ជីវិតដល់បើអ្នកមិនធ្វើអ្វីតរតែសោះក៏គង់តែទទួលរងគ្រោះដែរគ្រាន់តែមិនទាន់ដល់វេលាអ្នកតែប៉ុណ្ណោះសម្រងសម្ដីរបស់លោក 1. ខ្ញុំមិនមែនជាអ្នកវិភាគទេខ្ញុំជាអ្នករត់បាទវាងណូន 2. ពូមិនដែលគិតថាពូអាចនឹងរស់ទេបានយូរនោះទេថ្ងៃណាមួយពូអាចស្លាប់ ឬត្រូវគេបាញ់សម្លាប់តែដល់រាបណាពូមានជីវិតពូបាទនឹងនិយាយអ្វីដែលអ្នកដទៃមិនហ៊ាននិយាយគ្មាននរណាម្នាក់ទិញពូមិនឲ្យនិយាយទេ 3. ធ្វើអ្នកវិភាគត្រូវហ៊ានលះបង់ជីវិត 4. ជួបទឹកភ្នែករបស់អ្នករួចបន្តដំណើរទៅមុខទៀត 5. នៅពេលវិភាគម្ដងៗខ្ញុំមិនដែលគិតថាខ្ញុំនឹងមានជីវិតទេខ្ញុំនិយាយអ្វីដែលអ្នកដទៃមិនហ៊ាននិយាយបាទ បាទចឹងនេះគឺជាអ្វីដែលដូចតែចំណុចបាទមុនទេបាទខ្ញុំអត់វិភាគទេបាទគេដែលទេបាទប្រតិកម្មទៅនឹងអ្នកស្លាប់របស់លោកបាទការស្លាប់របស់លោកកែមលីជាការបាត់បង់មហាបាទបុត្រដ៏ឆ្នើមមួយរូបលោកថានេះជាសោកនាដកម្មជាតិមួយបាទអតីតក្នុង ប្រវត្តិសាស្ត្ររបស់ជាតិខ្មែរបាទនេះគឺជាបាទប្រតិកម្មរបស់លោកឡាវមកហើយបាទសូមអរគុណច្រើនចំពោះការទេសនាក៏ដូចជាសម្ដាប់នៅជីវប្រវត្តិរបស់លោកកែបលៃនេះបាទសូមអរគុណច្រើនចំពោះអ្នកទាំងអស់គ្នាដែលបានចំណាយពេលវេលាតាមដានសម្ដាប់ទេសនាវីដេអូនេះបាទសូមអរគុណខុសត្រូវយ៉ាងណាសូមមេត្តាកាន់តែនៅជាស្ដាយបាទ